សង្ស័យដល់ហើយនេះកំដរការគេតិចលួចស្រឡាញ់គ្នាអើបងប្អូនអាណេតមកតាមតន់មើលធ្វើទឹកមុខបងប្អូនទាំងអស់គ្នាអើយអាណេតដូចសេតដល់ហើយនេះតែបញ្ជាក់បន្តិចបងប្អូនអាណេតថាជួយមានត្រូវអីនឹងគ្នាទេតែបើអ្នកកំដរនេះខ្ញុំមិនដឹងដែរបងប្អូនដោយសារអីពេលដែលខ្ញុំសម្ភារបងប្អូនឃើញជាក់ស្ដែងគេថាមានប៉ែតតៃគ្នាទៅវិញទៅមកឌឺដងគ្នាសាហាវតែពេលដែលនៅតុកគឺញ៉ាំអីគឺញ៉ាំកន្លែងជាមួយគ្នារួមជាមួយគ្នាហើយសំខាន់ណាស់លួចស្វីតតិចតិចទៀតបានទេណាបងប្អូនមើលគៀកកគេទៀតអូយអាហ្នឹងខូចសាហាវហ្មងនិយាយមែនអញ្ចឹងមិនថាកូនពៅអញ្ចឹងបងប្អូនមើលឲ្យហើយច្រកកូនពៅអ្នកណាដែលបានប្តីកូនពៅគឺយ៉ាប់បន្តិចហើយតែកុំនិយាយចឹងបងប្អូនកូនពៅគេក៏ល្អខ្លះដែរតែបើកូនពៅខ្ញុំវិញគឺចាប់ហ្មងខូចក៏ខូចសាវ៉ាក៏សាវ៉ាសំខាន់ចាស្ទាវសាហាវបងប្អូនមើលមហោងការពាក្យគឺប្លែកខុសគេតែម្ដងសំខាន់ណាពេលដែលចាយកំដរការមើលទៅតែងខ្លួនអត់ស្អាតទេចាពេលយប់ឡើងដាក់ឈុតខ្មៅមកបងប្អូនអើយលះស្អាតសាហាវតែម្ដងចាយបងប្អូនទាំងអស់គ្នាត្រូវហៅអូនទេគេទៅអាយុ17 18ឆ្នាំហើយយើងនេះឡើងអាយុ20ជាងហើយឡើងចាស់ហើយហៅគេចាយអូយអត់កើតទេហៅអូនវិញចាមើលមកប៊ីវិញចាតែងខ្លួនស្អាតសាហាវហ្មងថ្ងៃហ្នឹងបងប្អូនមើលណេតឃើញគេរាំចូលមកដែរបងប្អូនខ្ញុំសើចត្រង់កន្លែងហ្នឹងហ្មងចាគឺវាចូលមករាំកវីកវត្តពេញហ្នឹងទាំងអស់អត់ខ្វល់ឯងរាំរាំតែឯងតែអញរាំដែរមើលជួយងាកមើលមុខឲ្យអស់សំណើចបងប្អូនទាំងអស់គ្នាសំខាន់ណាបងប្អូនទាំងអស់គ្នាខមមិនអ្នកមួយមើលសំគ្នាជាមួយនឹងអ្នកកំដរហើយនឹងអ្នកកំដរនេះភ័យខ្លាចតែម្យ៉ាងទេបងប្អូនកំដរការជួបស្នេហ៍បងប្អូនទាំងអស់គ្នាដែលមានអ្នកអញ្ចឹងឲ្យកំដរការគេសុកសុកបែរជាខ្លាយទៅជាគូខ្លួនឯងបងបងប្រុសខ្ញុំតែខ្ញុំធ្លាប់ស្គាល់គ្នាហ្នឹងបងប្អូនខាងកូនកំមុំគឺគាត់អត់ស្គាល់ទេគាត់ខាងកូនកំឡោះទៅកំដរការគេបន្ទាប់មកឃើញអ្នកកំដរស្អាតដែរមានអីបងប្អូនទាំងអស់គ្នាស្រឡាញ់គ្នាប្រយការបាត់កូនមួយឥឡូវលេងសើចអត់បានទេណាបងប្អូនកំដរជីងជួយខ្ញុំវិញឃើញកាមេរ៉ាហើយធ្វើអង្គុយឆ្កឹកតែម្ដងបងប្អូនបើមិញវិញគឺលះសាហាវតែម្ដងបើក្លឹមវិញចាញាក់អូយសាហាវមែនតើបងប្អូននិយាយរួមទៅអត់ឃើញតាមញ៉ែជីងចិត្តតាំងមានសង្សារមកស្ងាត់ដល់ហើយបងប្អូនកាមានសង្សារវិញនិយាយពីថាតាមអាជីងអត់ឈប់សោះប្រូក្លឹមយើងនឹងបងប្អូនអើយញាក់សាច់ហ្មងចង់និយាយចឹងឡើងអាជីងគេធុញហើយនេះពេលបានធ្វើតែម្ដងមួយប្រូជួយមានអារម្មណ៍អៀនអៀនអៀនដែរតាអឺម៉ែអៀនណាអត់បានដែរគេអូយអៀនប្រូជួយក្មេងពេកជឿឲ្យឆែក្មេងស្ទាវអូម៉ែចាថាវអើយពេលដែលបានធ្វើអ្នកកំដរមានស្រីស្អាត3នាក់អញ្ចឹងយើងមានអារម្មណ៍មិនដែរមានអារម្មណ៍ថាសប្បាយចិត្តអីហើយមានអារម្មណ៍លើកក្រាស់គេអត់ទេអីអត់បានលើកក្រាស់ទេចាស់ចាយមានអារម្មណ៍មិនដែរបានធ្វើអ្នកម្ដងមួយប្រូជួយធម្មតាធម្មតាដល់គ្នាយើងជាបុរសយើងត្រូវអោនបន្តឲ្យខាងនារីបន្តិចចាស់ចាយមានអារម្មណ៍មិនដែរសប្បាយចិត្តធម្មតាសប្បាយចិត្តលាយធម្មតាស្ដាប់ឲ្យច្បាស់សប្បាយចិត្តធម្មតាអូខេចាស់ចាយមានអារម្មណ៍មិនដែរធម្មតាចេះធម្មតាដោយសារអីប្រូជួយក្មេងពេកជឿឲ្យឆែក្មេងស្ទាវអូម៉ែចាថាវអើយចាពេលបានធ្វើតែម្ដងមួយប្រូជួយមានអារម្មណ៍អៀនអៀនអៀនដែរតាអឺម៉ែមិនសង្សារចាស់គ្នាណាអីអត់ទេដែរស្គាល់គ្នាចាដែរស្គាល់វាអត់អត់ហើយមើលបងប្អូនខ្ញុំឃើញមុខវាធ្វើអ្នកម្ដងខ្ញុំចង់តែសើចប៉ុន្តែថ្ងៃហ្នឹងអ្នកកំដរស្រីស្រីគឺខ្ជូតខ្ជូតខ្លាំងមែនតើហ្មងប៉ុន្តែញ៉ែគេអត់កើតទេគេអាយុបងណាហ្នឹងហើយអត់មានចិត្តចង់ញ៉ែណាអត់ទេអត់ទេដោយសារគេអាយុបងបើថាអាយុប្រប៉ិនគ្នាអីហ្នឹងប្រូជួយញ៉ែបាត់ហើយនេះគាត់អៀនណាអត់បាត់ដែរគេអូយអៀនចាយវាថាចាយអៀនវាមិនអៀនគាត់ទេខ្ញុំអៀនខាងណាគេបានអៀនឯងកុំជឿជាក់ពេកខ្ញុំមកមានប្អូនមួយបងប្អូនអើយបកាយជឿជាក់សាហាវហ្មងនិយាយមែនហើយសំខាន់អ្នកកំដរឡើងខ្ជូតខ្ជូតតែម្ដងបងប្អូនអាចមើលជាក់ស្ដែងបានចាហើយសំខាន់អីមើលអំបិលខ្លួនចុងហ៎អំបិលខ្លួនមួយមើលតោះ1 2 3អូសង្ហាមែនបងប្អូនសង្ហាពិតពិតតែម្ដងអូខេអរគុណចា